បាទអូខេសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ការវិលត្រឡប់មកកាន់ channel របស់ខ្ញុំបានឆាយ៉ាណាន YouTube ម្ដងទៀតបាទអូខេអញ្ចឹងថ្ងៃនេះគឺខ្ញុំមកចង់បង្ហាញអ្នកទាំងអស់គ្នាតកតងពីការប្រៀបធៀបការប្រើប្រាស់គម្រោងពីររបស់ Smart បាទតាមមួយណាល្អប្រើជាងមួយណាដែលអ្នកទាំងអស់គ្នាគួរតែបាទជ្រើសរើសយកប្រើសម្រាប់លេខ Smart ប្រព័ន្ធ Smart កុំឲ្យយើងប្រើទៅវាខាតបង់អញ្ចឹងណាបាទព្រោះអីយើងដឹងហើយធម្មតាលុយម្រាមរាយើងធ្វើការបញ្ចូលលុយមកអញ្ចឹងគឺពិបាកដែរក្នុងការបញ្ចូលមកហ្នឹងបាទមិនមែនយើងបានលុយម្រាមមកទៅតោះយើងខំប្រឹងរកបាទទៅបានម្រាមហ្នឹងហើយបើសិនជាបានម្រាមមកហ្នឹងហើយយើងយកមកប្រាទៅខុសក៏វាខាតបង់យ៉ាងដែរអញ្ចឹងខ្ញុំបង្ហាញតកតងពីប្រៀបធៀបការប្រើប្រាស់ទៅលើគម្រោងពីររបស់ Smart ដែលអ្នកទាំងអស់គ្នាគួរតែរើសយកប្រើដើម្បីចំណេញច្រើនណាអូខេអូខេអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំសូមបង្ហាញតែម្ដងប៉ុន្តែមុនខ្ញុំបង្ហាញអ្នកទាំងអស់គ្នាកុំភ្លេចជួយធ្វើការចុច Subscribe Channel ខ្ញុំបាទមួយម្នាក់ផងហើយនឹងចុចរុះសញ្ញាកណ្ដឹងណាដើម្បីទទួលបានវីដេអូបន្ថែមទៀតបាទអូខេអញ្ចឹងខ្ញុំបង្ហាញតាក់ទងពីការប្រៀបធៀបនៅគម្រោង Smart ធំមងបាទហើយនឹងគម្រោងមួយទៀតគឺ Smart អស់បញ្ហាបាទតើអ្នកទាំងអស់គ្នាគួរឬយកគម្រោងមួយណាដែលល្អប្រើសម្រាប់អ្នកទាំងអស់គ្នាណាអញ្ចឹងខ្ញុំសូមនិយាយតាក់ទងពីគម្រោង Smart ធំបន្តិចគម្រោង Smart ធំនឹងគឺ1ដុល្លារដូរបាន333ដុល្លារបាទសុពលភាពមួយអាទិត្យបាទអញ្ចឹងក្នុងការភ្ជាប់គឺយើងចុចផ្កាយ1333ធុងជប់បញ្ជូនបាទមិនចុចចឹងណាបាទផ្កាយសំទោផ្កាយ1333ធុងជប់បញ្ជូនណាអានឹងភ្ជាប់ជាប្រចាំអាទិត្យអូតូបាទហើយ1ដុល្លារស្មើនឹង333ហើយវិធីក្នុងការឆៃលុយដោនឹងគឺអ្នកទាំងអស់គ្នាចុចផ្កាយ1333ផ្កាយ83ដាំធុងជប់បញ្ជូនណាបាទអូខេអញ្ចឹងចំពោះពូដុល្លារគឺដូរបាន330ដុល្លារសម្រាប់គម្រោង Smart ធំហ្នឹងបាទប៉ុណ្្នឹងទេអញ្ចឹងគម្រោងហ្នឹងគឺជាចំណាយប្រចាំសប្តាហ៍1ដុល្លារបាន333បាទជាអ្នកតោះគ្នាទទួលបានតែប៉ុណ្្នឹងទេអត់មានទទួលបានអ្វីផ្សេងក្រៅពីហ្នឹងទៀតទេបាទអញ្ចឹងខ្ញុំសូមលើកទៅគម្រោងមួយទៀតគឺឈ្មោះថាគម្រោង Smart អស់បញ្ហាណាបាទខ្ញុំយកទៅប្រៀបធៀបដើម្បីអ្នកតោះគ្នាដឹងបាទអូខេបាទអញ្ចឹងគម្រោង Smart អស់បញ្ហាគឺអ្នកទាំងអស់គ្នាចំណាយទឹកប្រាក់1ដុល្លារ25សេនបើវាស្មើនឹងសិលាការ5000រៀលបាទលុយ5000រៀលអញ្ចឹងអ្នកទាំងអស់គ្នាប្រចាំគម្រោងហ្នឹងគឺទីមួយអ្នកទាំងអស់គ្នាទទួលបានអត្ថប្រយោជន៍គឺការលេងទៅលើបណ្ដាញសង្គមTikTok YouTube ហើយនិង Facebook គឺអត់អស់លុយទេ free អត់ដែនកំណត់លេងពីណាក៏លេងទៅតាមចិត្តយើងហើយទទួលបាន data 5 GB ពីលើទៀតសម្រាប់ប្រើលើអ៊ីនធឺណិតហើយ500សារបាទ500នាទីទៀតក្នុងមួយថ្ងៃណារងថ្ងៃបាន500សាររងថ្ងៃបាន500នាទីហើយបាន5 GB សម្រាប់ប្រើលើអ៊ីនធឺណិតនិងលេង TikTok Facebook YouTube ដោយសេរីពេញមួយអាទិត្យទៀតបាទអញ្ចឹងខ្ញុំគិតថាគម្រោងពីរហ្នឹងគឺវាខុសគ្នាឆ្ងាយមែនទែនពីគម្រោងធំហ្មងហើយនិងគម្រោងអស់បញ្ហាហ្នឹងខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរតែប្រើនៅគម្រោង Smart អស់បញ្ហាទៅវាចំណេញច្រើនជាងណាវាចំណេញច្រើនទៀងអានេះសម្រាប់ខ្ញុំប្រើគឺខ្ញុំប្រើនៅគម្រោង Smart អស់បញ្ហាពួកអីគម្រោងហ្នឹងមើលទៅគឺចំណេញច្រើនណាបាទបើ Smart ធំយើងដូរលុយតបានត333ដុល្លារហ្នឹងអត់មានថែមអីទេណាវាបាន333ដុល្លារហើយវាចំណាយលុយមួយរៀលប៉ុន្មានតែបានតែប៉ុណ្្នឹងទេបាទប៉ុន្តែគម្រោង Smart អស់បញ្ហានេះវិញគឺយើងចំណាយលុយ5000រៀលមែនបាទប៉ុន្តែយើងទទួលបានអត្ថប្រយោជន៍ច្រើនបាទអ្នកទាំងអស់គ្នាគិតមើលទៅលេងម្ដងលេងបណ្ដាញសង្គម TikTok Facebook អីគឺអត់អស់លុយទេ YouTube ជាពិសេស YouTube ហ្នឹងមើលទៅគឺអត់អស់លុយទេអត់គិតលុយទេតែតោះតើយើងប្រើទៅលើអ៊ីនធឺណិតផ្សេងទៀតបើក website ផ្សេងទៀតទើបគិតលុយចេញពី data 5 GB ហ្នឹងបាទហើយបាន500សារ500នាទីទៀតអញ្ចឹងអ្នកទាំងអស់គ្នាគិតមើលតាមមួយណានចំណេញជាងបាទມັນគម្រោង Smart អស់បញ្ហាហ្នឹងចំណេញជាងមិនចឹងត្រូវទេបាទអ្នកទាំងអស់គ្នាយកទៅប្រៀបធៀបមើលខ្លួនឯងទៅគិតមើលខ្លួនឯងទៅតើគួរប្រើគម្រោងណាដែលចំណាញ់លុយយើងអានេះគ្រាន់តែខ្ញុំជួយប្រាប់អ្នកទាំងអស់គ្នាត្រួសត្រាសទីណាគួរតែប្រើប្រាស់នឹងគម្រោង Smart អស់បញ្ហាហ្នឹងទៅចំណាញ់ច្រើនជាងទោះបីវាចំណាយលុយ5000មិនមែនតែបានមួយអាទិត្យដូចគ្នាទៀតមួយអាទិត្យដូចគ្នាថែមច្រើនទៀតបាទណាអានេះខ្ញុំគ្រាន់តែជួយប្រាប់អ្នកទាំងអស់គ្នាទេណាអ្វីដែលខ្ញុំធ្វើវីដេអូជួយអ្នកទាំងអស់គ្នាគឺជួយប្រាប់បាទ
chừng tuần bạn chừng sự không thay nét tạo khi những du nợ bởi đàn nhóm và prap bởi dù chú nét tạo khi nè bạn vì muốn nhóm cách thang của một bây giờ sang bây đường là nó cứ pra tới đô lý bàn trở ta thiết bất cứ ở thì bạn á dừng liền bàn thăm ngày vì ngay ở lý bà đầy năng bạn tại bà pra sản áp bánh hà nè liền đoàn sở đời mà đang sở cùng bạn năng YouTube tiền bạn hay pram chi cho bài bị lừa tiền mình chỉ đánh chân và xa bán pram rồi xa pram rồi người tiền nè ok bạn ok cho ngả bên to nhóm cứ miền tập phần năng tế ni chỉ cần chờ đầm đầy chú nên tỏa khỉ hai bà miền chỉ ngỏ lại đã thông bị bị đổ ní ai comment xu bán nè bạn ok này ca tu sna chụp xong nơi bị to cõi tiền nè bạn.